សួស្តីបងប្អូនទាំងអស់គ្នាខ្ញុំនឹងបង្ហាញអំពីរបៀប log in ជាមួយនឹង account Telegram របស់យើងនៅលើទូរស័ព្ទដៃផ្សេងមួយទៀតបាទមានន័យថាយើងបង្កើតរួចហើយក៏ប៉ុន្តែយើងចង់ប្រើ account Telegram នោះនៅលើទូរស័ព្ទដៃចំនួន2ឬក៏លើនឹងបាទយើងគ្រាន់តែចូលទៅកាន់ទូរស័ព្ទដៃមួយទៀតហើយយើង download app Telegram នឹងមកបន្ទាប់មកយើងចុចកន្លែង start message បន្ទាប់មកយើង choose a country យើងជ្រើសរើសប្រទេសកម្ពុជាមកបន្ទាប់មកយើងបំពេញលេខទូរស័ព្ទដៃរបស់យើងដោយមិនបាច់បំពេញលេខ0ទេបាទបន្ទាប់មកចុចសញ្ញាព្រួយទៅមុខទៀតបាទបន្ទាប់មកវានឹងផ្ញើលេខកូដសម្ងាត់ទៅកាន់ Telegram app របស់យើងនៅទូរស័ព្ទដៃមួយផ្សេងទៀតដែលយើងកំពុងតែប្រើប្រាស់នឹងអញ្ចឹងមានន័យថាវារៀងខុសគ្នាបន្តិចត្រង់កន្លែងថាយើងពេលយើងបង្កើតគឺវាផ្ញើមួយលេខទូរស័ព្ទដៃតែនៅពេលដែលយើងចង់ប្រើប្រាស់ account Telegram នោះនៅលើ device ផ្សេងមិនថា app ទូរស័ព្ទដៃឬក៏នៅលើ computer នោះទេគឺវានឹង verify code មកកាន់ app ដែលយើងកំពុងប្រើប្រាស់ផ្ទាល់អញ្ចឹងហើយយើងមានសុវត្ថិភាពផងដែរយើងដឹងថានរណានឹង log in តាមរយៈលេខទូរស័ព្ទរបស់យើងចំពោះ app Telegram នឹងបានគឺយើងបញ្ចូលលេខកូដដែលផ្ញើមកក្នុង app Telegram ដើមរបស់យើងមកបាទចំនួន1 2 3 4 5ខ្ទង់នឹងបាទប្រសិនបើមិនឃើញទេគឺយើងមាន option មួយទៀតគឺ send the code as an SMS បើសិនជា Telegram មិនបានផ្ញើកូដតាមរយៈ app ទូរស័ព្ទ app Telegram ដែលយើងកំពុងប្រើនោះទេយើងអាចជ្រើសរើស option ទី2គឺ send the code as an SMS នឹងមកវានឹងផ្ញើកូដទៅកាន់លេខទូរស័ព្ទដៃរបស់យើងបាទតែជាដំបូងគឺវា option ទី1វានឹង activate ដំណើរការហើយគឺវានឹងផ្ញើកូដមកកាន់ app Telegram ដែលយើងកំពុងប្រើតែម្ដងបាទពេលយើងបញ្ចូលនឹងមកយើងអាចធ្វើការ log in ប្រើប្រាស់ account Telegram របស់យើងនៅលើ device ផ្សេងទៀត device ថ្មីបានផងដែរបាទអរគុណច្រើនសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នាយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទសូមជម្រាបលា